អានិមន្តស្មានដល់លោកគ្រូចៅអធិការមុនដឹងអីលោកគ្រូចៅអធិការថ្មីប៉ុណ្ណឹងមុខស្តៀងស្តៀងគ្នាញោមមុខនេះមុខចពាក់លុយគេហ្មងអីនិយាយត្រូវទេញោមអឺចុះឡុងចន្ទថាបកែថាមែនណាមុខនេះមុខចពាក់លុយគេហ្មងបើតាមមើលគ្រូសុខេតនឹងចង់សឹកប្រមាណដល់ចពាក់ខ្លាំងពេកអញទៅសិនណាអញនឹងប៉ុន្តែមកយាមាអីក៏សុំសរសើរដែរដែលសឹកហើយមិនចោលវត្តណាញោមចេះមិននឹកមិននីទឹកខ្លះតែសឹកទៅហើយទៅសង្គ្រោះមីអូនអត់ខ្វល់ទេរឿងវត្តទៅខ្វល់រឿងមីអូននេះនោះដល់មីអូនធាក់ក្បាលចោលបានរត់មកបួសវិញអាហ្នឹងមានអញ្ចឹងខែតកែវនឹងបានថាខែតកែបនេះទេយើងនេះសនៈធម្មធៅដូចយាយនេះហ្នឹងឮថាថ្ងៃសិលថ្ងៃអីដូចពិបាកមកក៏ម៉ូតូវិញ5000ហើយម៉ូតូឌុបអីយាយខ្លះប៉ះតកូនគេជូនមក15000អីក្រាន់ម៉ូតូ5000សល់10000កសាង5000បាំងស្គល5000ទៅវិញយោសបអត់មានអីចាក់អំបិលមុខនេះសំមុខអ្នកចាក់ចង់ទាំងអស់មុខនេះសូវស្រួលប្រមាណយាយម្ដុំនេះមុខមិនសូវស្អាតសោះមុខនេះមុខនិយាយដើមលោកចំហ្មងខ្ញុំនិយាយថាដល់អាត្មាស្មានថាមានជើងវត្តអី2 3ភូមិឬសមុទ្ររាំងស្័យមិនធម្មតាណាញោមមានអីជើងវត្តមានតែទឹកសមុទ្រជិះម៉ូតូអស់20000រកភូមិជើងវត្តនេះរកអត់ឃើញហ្មងញោមហើយកំសត់ដល់ឋានៈហ្នឹងណាប៉ុន្តែវត្តនេះມັນក្រទេញោមព្រោះម្ដុំនេះសិតតែគ្រឿងសមុទ្រជាពិសេសគឺអំបិលហ្នឹងហ្មងអីសបោមិនក្រទេប្រមាណថ្ងៃមុនមានញោមពិសេសសទៅប្រមាណ2ឡានអេនិយាយពីទៅស្មានប្រកេនអត្រីប្រឡាក់អីមានជាតិស្ករផ្អែមផ្អែមម៉ែហើយអត្រីនោះលើសអំបិល20ដងនិយាយពីលាង10ទឹកវិញស្ងោរនៅតែប្រៃខេះនោះហ្នឹងអេក្តៅចិត្តចង់ឲ្យយកឲ្យប៉ែហ្នឹងវិញមែនណាហើយនិយាយហ្នឹងមានមកទេអត់ទេអឺអត់ហ៊ានមកឲ្យខ្លាចឡុងញ៉ាំថាបាញ់អីផ្ដាំទៀតផ្ដាំមកប្របានមកកពតមកលេងផ្ទះកណាផងចង់ឆាន់អីប្រាប់កណាធ្វើប្រកេនប្រកេនស្អីទេបើយកទៅប្រៃចង់ទាំងអស់អីមកមិនស្រួលប្រៃទៀតហ្នឹងមិនស្រួលហើយឡូវនេះបានមកជួបញាតញោមត្នេះណានៅរឿងវត្តអារាមអាត្មាភាពសរសើរដោយស្មោះញោមមិនបញ្ចោទេដោយសារតែគុណចៅអធិការមុនហើយក្រោយជាពិសេសមុនបានបដោះបដាលមានណាដីវត្តនេះបានមកគីឡូទេអត់បានទេប្រមាណម៉ែត្រញោមបើតើតឹងបដោយសាកថាម85ការ៉េ4ជ្រុងណាមិនសូវជាធំប្រមាណទេញោមដាក់មីនតោនមកក្របអាលីងមានសល់មួយប៉ុន្តែមើលស្អាតបាទត្រឹមត្រូវជុំវិញញោមឯងខិតមកមុខនេះមកញោមពីរនាក់នេះមកមើលមាត់ឡុងញ៉ាន់ថាហ្មងណាអង្គុយគៀនយេអត់សូវស្រួលប្រមាណទេញោមអញ្ចឹងបានថាបានកសាងបានស្អាតត្បិតថាដីវារៀងតូចតែសមិទ្ធផលមានគូឲ្យជ្រះថ្លាឥឡូវសំខាន់ឫសគល់មានព្រះវិហារហើយព្រះវិហារនេះបិចុះសីមាហើយហ្នឹងហើយរឿងព្រះវិហារហ្នឹងសំខាន់ណាញោមកលែងគង់នៅបោះសង់អ្នកខ្លះគេថាមិនសំខាន់ទេមានកុដមុនសាលាមុនព្រះវិហារមិនបាច់តន់មានទេហ្នឹងហើយតាមពិតបើយកឲ្យចំហ្មងគួរតែមានព្រះវិហារមុនបាត់ព្រោះវិហារនេះកិច្ចធ្វើកម្មមានកឋិនជាដើមហ្នឹងបើអត់មានសីមាអីត្រឹមត្រូវធ្វើអត់កើតទេអាត្មានិយាយផ្ដាំផ្ញើបន្តិចព្រោះមានវត្តខ្លះអត់បញ្ចុះសីមា
ហើយធ្វើកឋិនរាល់ឆ្នាំថាកើតមិនកើតតទេមើលវត្តហ្នឹងហើយចង់ដឹងថាតទេអ្មីអាត្មានិយាយស្ដាប់បន្តិចវត្តខ្លះមានវិហារអត់តន់បញ្ចុះសីមាវត្តខ្លះទៀតអត់មានព្រះវិហារតែមានរោងតូចមួយសន្មតថាកន្លែងហ្នឹងព្រះវិហារតែអត់មានបញ្ចុះសីមាអីសោតអីត្រឹមត្រូវអីអត់មានទេយល់ថាកន្លែងហ្នឹងដីវត្តហ្នឹងក៏សីមាដែរដល់តែអញ្ចឹងទៅកឋិនធ្វើកឋិនហែមកវេវាចេះថាកើតហើយហើយលោកមិនដឹងក្រាលគ្រងហ្នឹងអីហ្នឹងសោតបកលនៅហ្នឹងមានបានអានិសង្ឃឯណាតទេហ្មងហើយចុះបើវត្តអត់តន់មានសីមាអត់តន់បានបញ្ចុះអញ្ចឹងអញ្ចឹងបើតទេញាតញោមមិនតទេហើយយ៉ាងថាញាតញោមអត់ទេនៅតែបានអញ្ចឹងបានអាកន្លែងវេហើយយ៉ាងកាញ់ហើយទៅផ្ទះវិញទៅកុំឲ្យតែពាក់ច្រឡំតណប់ជើងលោកបានប៉ុន្តែមុខនេះមិនស្រួលមកអាចាស់ទៅវិញអាថ្មីយាយយាយខ្លះកំណត់អក្រក់អត់មានពាក់មកសម្រាប់មកវិញច្រកស្បោងទៅហ្មងដឹងហ្មានគូមុខដូចយាយនៅមុខនេះសូវស្រួលប្រមាណទេហើយបើញោមពីនេះវិញមិនសូវស្រួលទេញោមញោមពីនេះខាងបើតបនឯណាខាងវិញមហូបពីនេះអានោះមុខដល់មិនសូវស្រួលបាត់ហើយហើយបើញោមប្រុសពីនេះត្រមត្រូវមកមហឹងមកញោមប្រុសគ្រប់លក្ខចំណាបើកេនផ្លិតម្នាក់មួយអង្គមួយនៅផ្លិតនេះផ្លិតនេះមិនធម្មតាទេតាតាចាណាញែញាច់ដាក់តែមួយនឹងបកាច់មូននោះញោមអញ្ចឹងបានថាចុះឥឡូវនឹងធ្វើឲ្យម៉េចបានកើតបើវត្តនឹងអត់តន់បញ្ចុះសីមាធ្វើម៉េចបានកើតកឋិនកឋិននឹងធ្វើកើតតែបើវេនឹងអីនឹងហើយញាតញោមចេញទៅបាត់ទៅដល់តែពេលសោតបកលសពតកឋិនអត់មានសោតកន្លែងនឹងបានទេព្រោះវត្តយើងពហិយយើងអត់តាន់បានបញ្ចុះសីមាអញ្ចឹងត្រូវកដៀតអាស្បង់ជាពួរដែលត្រូវក្រាលកឋិនទៅខ្ចីវត្តគេសោតបកលសិនវត្តណាមានពហិយទៅខ្ចីគេសោតបកលសណាតមេផន្តេសង្ខោអញ្ចឹងសោតបកលហើយអីហើយអត់មានក្រាលកឋិនវត្តគេទេយកមកក្រាលក្រងកន្លែងយើងចាំប្រសានេះវិញអានឹងបានហើយបើលោកវត្តណាអត់តាន់បញ្ចុះសីមាហើយក្រាលនឹងវេនឹងអីនឹងជាប់តទេហ្មងអត់មានបានអានិសង្ខអីលីងនឹងសំខាន់ណាស់ពហិហ្នឹងមិននិយាយលេងនិយាយសើចទេហើយដល់លោកវត្តយើងនេះធ្វើឲ្យស្អាតបាតញាតញោមហើយកុដិនេះកុដិថ្ម5អង្គនៅមួយឆ្ងាញ់នេះសាលាឆានបាច់ធ្វើតែប៉ុណ្ណឹងក៏បានដែរបើគេមកច្រើនអាលុំទៅក្រោមទេមានទៅណាហ្នឹងហើយបើយាយយាយយកបាយមហូបមកច្រើនអាហ្នឹងវាអាចស្រុតទៅក្រោមខ្លះតែបើយាយយកមកស្រាក់ទៅទេអាហ្នឹងគ្មានផ្លូវស្រុតទៅក្រោមទេមុខយាយនេះសមុខវិញមហូបទាំងអស់ហ្នឹងសូវស្រួលប្រមាណទេញោមមុខនេះមុខយ៉ាប់ហ្មងមុខនេះហើយដល់តែពេលមើលដីតូចហើយជើងវត្តសួរទៅជិះម៉ូតូដើររោរោមិនឃើញទេជើងវត្តព្រោះនេះដុំរុំដុំអ្នកណាគេចូលចិត្តទៅគេមកទៅអ្នកណាគេស្អប់លោកឯងគេខ្ពើមកអញ្ចឹងទៅអាណាតង្វោគេមិនអញ្ចឹងបានស្ដាប់គណៈកម្មការអាចារ្យសើចរឿងពោះចង់ងាប់អាត្មាបានមានភូមិនេះមួយភូមិនោះមួយជើងវត្តថាអត់ទេជិះម៉ូតូដើររោមកព្រឹកថ្ងៃត្រង់អត់ឃើញទេព្រោះជើងវត្តនេះតាពេះទាំងអស់ញាតញោមណាជ្រះថ្លាក៏មកញាតញោមណាហូបស្លាទៅអត់មកទេណែប្របាក់ដែរញោមអញ្ចឹងវត្តណាក៏ដូចវត្តណាទេកន្លែងយើងក៏សាងបានដូចគ្នាប៉ុន្តែបើសិនជាយើងឃើញថាកន្លែងណាមួយដែលចាប់ផ្ដើមក៏សាងខ្វះខាតយើងប្រឹងប្រែងទៅវាមិនខុសទេព្រោះវត្តហ្នឹងកន្លែងប្រតិបត្តិកន្លែងសិក្សាកន្លែងអប់រំចិត្តហ្នឹងហើយហើយញាតញោមពុទ្ធបរិស័ទចិត្តឆ្ងាយអីចង់មកស្កល់វត្តសមុទ្ររាំងសីអីនៅក្រៅប្រទេសអីមកបានគឺនៅទល់មាត់ទន្លេកែបប៉ុនឆ្ងាយដែរពីមាត់ទន្លេសមុទ្រមកហ្នឹងហ្នឹងហើយឆ្ងាយគួរសមដែរតែរៀងលហើយហើយខ្ពស់នៅចង្កេះភ្នំទៅទៀតនេះ
ហើយសំខាន់ញាតិញោមអាត្មាផ្ដាំផ្ញើណាសាមគ្គីគ្នាបានណាពីព្រោះយើងគ្រប់គ្នាវត្តយើងអត់មានជើងវត្តទេព្រោះអានេះម្ដុំនោះម្ដុំត្រូវចិត្តយាយណារកពេញចិត្តលោករកមករកយាយណាបកកែយាយដើមលោករកអត់មកស្រួលអត់មកហើយចាក់រកទៀតស្អប់បំផុតអាអ្នកចាក់រកនោះអាត្មាឃើញមុខចង់អាមកភ្លៀងអីបងស្អប់ហើយអាវត្តមិនចូលចេះដឹងរឿងលោកនេះចេះលោកនេះចោះវត្តនេះចេះវត្តនោះចោះលឺបណាសុរអញអញដឹងច្បាស់មកមកអញប៉ុន្តែវត្តដែលចូលលើមុខដូចយាយម្ដុំខ្ញុំមុខសង្ស័យយាយពាក់វ៉ែនតាហ្នឹងហមគួយធ្វើធំធៅជាងគេមកមកអញ្ចឹងមែនទេញោមនេះណាងាញោមអញជាប្រឹងពងបាក់តុកទៅក្រោមហ្នឹងយើងសាមគ្គីគ្នាបានបានហើយបើសិនជាបែកបាក់សាមគ្គីតោអត់រួចទេនេះវត្តនឹងតោអត់រួចទេឥឡូវករណ៍មើលដីប្រមាណ80ប្រមាណ85ការ៉េហើយមើលមានព្រះវិហារមានកុដិឥឡូវសាលាឆាន់នេះឈើទេឥឡូវគម្រោងបញ្ចុះបឋមឲ្យសាលាកសាងសាលាឆាន់ថ្មីណាហើយសាមគ្គីគ្នាឲ្យបានអាចារ្យគណៈកម្មការគ្រូចៅអធិការពុទ្ធបរិស័ទដូចដាតនឹងថ្មិញអញ្ចឹងណាមានតណ្ដាតអត់ថ្មិញក៏មិនបានមានថ្មិញអត់តណ្ដាតក៏មិនបានដាតអ្នកតាពីថ្មិញអ្នកបង្វលអាហារណាថ្មិញតាពីម៉ត់ដាតអ្នកបង្វលដល់ឡើងបង្វលហើយចូលក្នុងកាពះរស់ទាំងដាតរស់ទាំងថ្មិញណាហើយបើយើងថាទេមានតណ្ដាតអត់ថ្មិញងប់អាហ្នឹងក៏ទៅមិនរួចដែរមានតែថ្មិញអត់តណ្ដាតក៏ងប់ដូចគ្នាអញ្ចឹងកុំឲ្យងប់ទាំងដាតងប់ទាំងថ្មិញប្រឹងទាំងអស់គ្នាសាមគ្គីគ្នាយល់ទេហើយយើងចេះស្រឡាញ់ទុកទរៈប្រសង់អីចឹងទៅព្រួតគ្នាសាមគ្គីគ្នាញាតិញោមស្រឡាញ់គ្នាល្អកល្អើនពីព្រោះកសាងវត្តអារាមនេះមិនងាយទេណាញោមហើយវត្តដែលបានកើតឡើងប៉ុណ្ណេះហើយកុំឲ្យមានបញ្ហាឲ្យសុខចម្រើនតរៀងទៅប្រឹងប្រែងសន្សំសេចក្តីល្អញាតិញោមសូមអនុមោទនាឲ្យសាមគ្គីគ្នាឲ្យដូចជាចង្កឹះញាតិញោមញាតិញោមស្កល់ចេះទេញោមស្កល់ទេស្កលចេះដេកអាវទេចេះមកសរសៃបើយើងទាញបដាច់ដាច់ផុយទេផុយតែបើយើងតគួញឲ្យធំចងតម្រៃជាប់មែនមិនមែនណាសាមគ្គីគ្នាអញ្ចឹងចាស់ចាស់ហើយកុំចាំដល់លោកប្រាប់ឲ្យលឺហ៎សាមគ្គីគ្នាស្រឡាញ់គ្នាកុំរៀននិយាយដើមលោកឲ្យលឺហ៎គ្រូចៅតិការមុននេះលោកសឹកហើយប៉ុនសួរទៅមិនតាន់មានប្រពន្ធទេមិនដឹងបានលើនាងណាទេញោមប៉ុនបើនាងណាបានសំណាងហើយព្រោះចាស់ចិត្តចាស់កំណត់ណាញោមណែបើកំឡោះចាស់អញ្ចឹងគេឲ្យយកកំមុំណាកំមុំបើគេផ្ដាំថាបើយកកំឡោះចាស់បានគេថាអញ្ចឹងសូមផ្ដាំអស់ស្រីស្រីបើនឹងយកប្តីកុំយកពោះម៉ាយសួរនៅម្នាក់ឯងប្រឡែងនឹងម្ដាយអនរូបកាយស្ដាយខ្លួនកំមុំណាព្រោះអារឿងនឹងពោះម៉ាយនេះមិនសូវល្អប្រមាណទេប៉ុន្តែមានមួយចំនួនទេណាអាខ្លះហ្នឹងប្រពន្ធងាប់អាខ្លះហ្នឹងប្រពន្ធរត់ចោលអាខ្លះប្រពន្ធសុំលេងមិនមែនឃើញគេមានចេះតែយកទេប្រយ័ត្នផងនាងអត់ស្រួលទេណាតែបើកំឡោះចាស់ចេះយកទៅត្រូវហើយអ្នកណាបានគូនទឹកនេះល្អហើយញោមគ្មានអីស៊ីទេបានតែអត់ព្រោះមិនដឹងរស់ស្អីយើងវាចេះតែទេចេះតែសោតហ្នឹងណាដូចឡុងយ៉ាន់ថានេះហ្នឹងកុំអីទៅបាត់ហើយមិនមានអាណាបយូអញ្ចឹងជាតំទៅញាតញោមមិនដឹងបាយទឹកឯណាទេគុណហ៊ីក៏រងហ្នឹងហើយប្រាប់លោកផងអញ្ចឹងបានថាពិបាកណាស់ញោមណាកន្លែងហ្នឹងណាប៉ុន្តែគិតយ៉ាងណាក៏ញាតញោមទាំងអស់ស្រឡាញ់អាណិតអាសូរអីចឹងទៅប៉ុន្តែសំខាន់គាត់មានគេហៅថាចិត្តមានគំនិតខ្ពង់ខ្ពស់ទ
ោះបីជាលាចាកភេទជាឧត្តមភេទហើយចូលមកជាហីនភេទក៏ប៉ុន្តែទឹកចិត្តរបស់គាត់នៅមានមេត្តានៅមានការចូលវត្តអារាមទឹកខ្លះសឹកទៅអត់មានដែលចូលវត្តទេខ្ញុំក៏និយាយលេងសើចណាហើយសិនអ្នកទេសនាសិនអ្នកបុរៀនអីសពគ្រប់ទីបំផុតតទេអញ្ចឹងញាតិញោមគិតមើលនឹងគួរឲ្យសរសើរដែរតើមើលហើយក៏សាងអីមកកណូអញ្ចឹងទៅប៉ុណ្ណលីយ៉ាងណាអាសាមកអឺតមើលលោកគ្រូចៅអធិការថ្មីផងប្រយ័ត្នផ្អើលរត់ប្រូចបាត់ឈឹងទៅណាព្រោះតាថ្មីផ្អើលឲ្យគោតាថ្មីរៀងញាក់ញាក់ញោមតើលឺអីខ្ទុះបន្តិចច្រើនទៅរត់អញ្ចឹងដល់ញោមអាសាអោបស្ទូបបន្តិចព្រោះមិនងាយរស់បានទេញាតិញោមនឹងហើយបើមានហើយយើងត្រូវចេះថែរក្សាអីចឹងទៅហើយកសាងសនាសនៈនេះដើម្បីទៅកាន់ឋានសួគ៌នាអនាគតជាតិកសាងវត្តអារាមបានបុណ្យច្រើនណាញោមដូចអនាថបណ្ឌិកសិទ្ធិវត្តចេតពុនប្រមាណញោមប្រមាណច្រើនយូរចឹងណាធំណាមិនល្មមទេកសាងដាច់មុខតែឯងអាម្ដុំបានជាជាប់ដាក់ឈ្មោះជេតហ្នឹងព្រោះដីហ្នឹងដីព្រះអង្គម្ចាស់ជេតហើយព្រះអង្គម្ចាស់ជេតហ្នឹងក៏មិនអត់មានឈ្មោះទៀតដោយសារតែបានចូលឡាកន្លែងខ្លោងទ្វារមិនតិចបើដោយអរអាណាថបណ្ឌិកសិទ្ធិឥឡូវអ្នកឯងយំមាសប្រាក់អ្នកឯងមកបរិយលើដីបានប៉ុណ្ណាកសាងប៉ុណ្ណឹងហ្នឹងនោះយកបរិយចង់អស់ហលីងដល់ទៅពេលហ្នឹងมันកើតទេបើឯងមិនចូលរួមផងมันកើតអញ្ចឹងចូលកន្លែងខ្លោងទ្វារមិនតិចអញ្ចឹងបានគេដាក់ថាវត្តហ្នឹងវត្តជេតពុនព្រោះដីព្រះអង្គម្ចាស់ជេតទៅនេះញាតិញោមអញ្ចឹងណាចឹងបានថាយើងទាំងអស់គ្នាគួរពិចារណាកន្លែងហ្នឹងហើយអស់ប្រមាណអញ្ញញោមអស់ប្រមាណកោត50ប្រមាណលោកចា57កោតគាត់ណបនឆ្លងកសាងសនាសនៈអហើយទីតិញដីណាមែនអស់តិចទេហើយនាងវិសាខាកសាងវត្តពុទ្ធពារាមអស់ប្រមាណ27កោតញោមនឹងឯងក៏ខ្លាំងដែរនាងវិសាខាកសាងវត្តហ្នឹងដាច់តែឯងតាមពិតនាងហ្នឹងក៏អីអត់បានកសាងទេដោយសារតែនាងហ្នឹងអាវនាងអាវស្អីគេហ្នឹងរៀងដូចកងោកហ្នឹងអាវលក្ខតាមហាប្រសាទហ្នឹងអីអាវហ្នឹងលើករួចមានប្រមាណដូចជា3 4នាក់ទេអាវហ្នឹងនាងវិសាខាមួយព្រះអានន្ទមួយអីព្រះសម្មាសម្ពុទ្ធមួយទៀតណាអាវហ្នឹងមានតំនន់ធ្ងន់អញ្ចឹងព្រោះនាងវិសាខាឲ្យព្រះអានន្ទកំឡាំងដូចគ្នាអានន្ទកំឡាំងស្មើដំរី5នាងវិសាខាកំឡាំងនាងស្មើដំរី5នេះព្រះសម្មាសម្ពុទ្ធស្មើដំរី7ឬក៏7ដោយសារនាងនឹងភ្លេចអាវនឹងក្នុងវត្តជេតពុននឹងប្រមាណជា3ថ្ងៃហើយរបស់ស្អីក៏ដោយតែភ្លេចក្នុងវត្តចាប់ពី3ថ្ងៃឡើងទៅចូលជារបស់សង្ឃឲ្យកុំចូលយាយម៉ូតូក៏ដោយតែភ្លេច3ថ្ងៃគឺបោះសង់ហើយយល់ល្អឲ្យលោកឲ្យហើយទៅកុំចេះហ៊ានអូនគេណាយូរយូរបឡំបានម៉ាត់អញ្ចឹងបានថាគេណាដល់អញ្ចឹងនាងវិសាខាគិតថាទេបើភ្លេច3ថ្ងៃទៅហើយឯងយកទៅវិញដូចមិនកើតអញ្ចឹងលូអាវហ្នឹងបើដោយធ្វើវត្តពុពារាមមួយហ្នឹងហើយញាតិញោមគិតមើលតាំងពីភាសាទី1ដល់ភាសាទី47ណា45ព្រះសម្មាសម្ពុទ្ធគង់វត្តដែលយូរជាងគេក្នុងរយៈពេលចាប់ពីត្រាស់ដឹងរហូតដល់បរិនិព្វានវត្តដែលព្រះអង្គគង់ចាំវស្សាយូរជាងគេមានតែ2វត្តទេហើយ2វត្តហ្នឹងក្រុងតែមួយគឺក្រុងសាវត្ថីគាត់នៅក្រុងសាវត្ថីពាក្យសម្ាញ់25ឆ្នាំគាត់នៅព្រះគង់នៅហ្នឹងក្នុងនោះចាំវស្សាវត្តចេតពុន19វស្សា
វត្តពពីរៀង6ភាសាវត្តក្រៅពីនោះ2 1 2 3 1 2 3ទេក្រៅពីនឹងអត់ទេញាតញោមហើយបើវត្តជាតពន19ឆ្នាំព្រះគង់នៅនឹងវត្តពពីរៀង6ឆ្នាំសរុប25ឆ្នាំ25ភាសាក្រន់តែក្រុងសាវត្ថីព្រោះក្រុងសាវត្ថីសម្បូរទៅដោយអ្នកសប្បុរសអ្នកចិត្តបុណ្យញាតញោមគិតមើលហើយយើងឥឡូវនេះមានដែរអ្នកធ្វើបុណ្យប៉ុន្តែធ្វើបុណ្យមិនទួលមកបំណាំមើលតែលោកទេលោកនេះអាចេះលោកនេះអាចោះអញធ្វើបន់ស្និតទេហងធ្វើបន់មិនអស់ចិត្តទេហងលោកអាចេះចោះមិនសមចេះមិនសមចោះត្រង់ប្តីគាត់ស្វឹងរាល់ថ្ងៃហើយស្អីអាណាមកចេះថាចេះថាចោះមើលងាយលោកចេះចោះយើងទោះបីយ៉ាងណាក៏មិនបានស្មើលោកដែរខ្ញុំរាល់ថ្ងៃក៏មិនបានលោកក៏មិនដឹងទៅឯណាដែរអលងាយនេះក៏បានលោកមកហើយនេះលោកចេះទេសនាបង្ហាត់បង្ហាញអញ្ចឹងទៅចេះធ្វើបន់ចេះធ្វើអីអញ្ចឹងទៅអ្នកខ្លាំងចេះស្ដាប់ធម៌ដល់យូរចេះស្ដាប់មិនចេះរក្សាសិលស្ដាប់យូរយូរចេះសុំសិលចេះអីចឹងទៅពីមុនកំណាញ់រិះធម្មអ្នកខ្លះមានទ្រព្យតែជាប់ដោយភ័យរស់អត់មាននៃភ័យរាល់យប់ថ្ងៃអ្នកខ្លះមានទ្រព្យក្តាប់ជាប់ក្នុងដៃលាចាក់លោកីងាប់ចាយមិនតន់គនេះខ្ទេចខ្ទីទាំងអស់ដល់តែពេលញាតញោមស្ដាប់មើលទៅទៅទេទ្រព្យសម្បត្តិដែលឯងមានទាំងបាល់ម៉ានឥឡូវនេះបើស្លាប់ទៅយកទៅមិនបានដែរដូច្នេះគួរតែលក់យល់លុយយកកមជុលកសាងសាលាលោកអាចចេះទៅព្រោះអាលុយកប្រាក់អាកាសនេះយើងចាយបានបច្ចុប្បន្នតែបើយើងចាយត្រូវវាស្គមវាថ្កើងចាយខុសថោកទៀតអន់ជាងបលិទ្ធទៅទៀតញាតញោមអ្នកខ្លះគេថាឲ្យតែមានលុយមានកវាថ្លៃវាធ្នូមែនទេមានអ្នកខ្លះមានលុយហើយថោកជាងអ្នកអត់ទៀតមែនមិនមែនកុំចេះហ៊ានចឹងយល់ល្អមានលុយគេលោកអស់នៅបែកទុកទុកនៅដែរអាស្លាប់ទៅយកទៅម្បាដែរចឹងមែនទេញោមនេះនិយាយនោះហ្នឹងថ្មីមានសល់មួយដោះគេលោកហើយបាច់ទុកបាច់អីមកស្លាប់ទៅគេខ្វះយកទៅដែរដែរគឺនៅគ្មានអ្នកណាយកអីទៅបានទេញាតញោមណាដូចញោមញោមប្រុសពីនេះមិនមើលមើលខ្សែកមកពាក់ចង់ប្រកាប់មុខមានធម្មតាទេញោមអីមើលចេះមកធ្វើបន់ចេះមកស្ដាប់ធម៌ចេះអីត្រឹមត្រូវបោះគាត់ឲ្យមើលចណាស់ចណាស់ហ្នឹងអីអ្នករស់ស៊ីខ្លះជូនកាលគេមិនដែលខ្វល់ទេហើយកសាងអីមួយវាតលគេមានមុខមានមាត់អីមួយហើយរឿងរបស់វត្តនេះនិយាយបន្តិចញាតញោមកំប៉ះកំពល់ដីវត្តក៏ដោយស្អីវត្តក៏ដោយមិនបាច់ប៉ះពាល់ទេសុខចិត្តទុកចោលឆ្មាលោកក៏ដោយជ្រូកលោកក៏ដោយសុខចិត្តឲ្យវាងប់ឲ្យធ្វើបន់ឲ្យវាទៀតបានល្អកុំមករបៀបទៅប៉ះទៅពល់ញាតញោមរកស៊ីអត់ចម្រើនទេឲ្យយោខ្លីទៀតណាច្រើនព្រាត់ប្រាស់វិនិច្ឆ័យចាក់ប្រពន្ធចាក់កូនទៀតញាតញោមអត់លេងសើចបានទេណាហើយវត្តនេះគឺថាជាកន្លែងសុខសុខសុខស្ងប់ដែរបើតាមមើលទៅកន្លែងនេះតិចតិចជុំទៀតណាមានបារមីខ្លាំងទៀតណាញាតញោមអាត្មាមិនគ្រូវាគាត់ទៅចូលមកក៏អាចស្មានត្រូវខ្លះខ្លះដែរអញ្ចឹងបើយើងធ្វើល្អសុខចម្រើនទាំងអស់គ្នាបើយើងធ្វើខុសងាប់ឲ្យយកខ្លីងាប់មិនតាមការកូនខ្ញុំមិនចេះបថុយអញ្ចឹងបានថាយើងធ្វើបុណ្យកុសលប្រឹងប្រែងធ្វើឲ្យល្អចិត្តស្មោះសរពិតប្រាកដហើយយើងក៏សាងសនាសនៈនេះមិនមែនប្រយោជន៍ទៅលោកយើងប្រសក់យើងប្រមាណអ្នកប្រមាណក្របហ្នឹងឯណាគឺប្រយោជន៍ដល់សាធារណជនទូទៅអ្នកចិត្តអ្នកឆ្ងាយគេមកធ្វើបុណ្យគេចូលរួមជាមួយយើងគ្នាហ្នឹងយើងឲ្យសេចក្តីសុខដល់គេសុខនឹងឯងវិលមកដល់ខ្លួនឯងអ្នកខ្លះធ្វើបុណ្យមិនសូវបានសុខដោយសារធ្វើបុណ្យខ្លះចង់បានតែឈ្មោះចង់បានតែមុខមាត់ពេកអត់សូវគិតអារឿងបុណ្យនឹងចេញពីចិត្តតលះទៅឲ្យបុណ្យវាបានអត់សូវគិតកន្លែងហ្នឹងចង់បានតែអញ្ចេះចង់បានតែអញ្ចឹងហើយបើយើងធ្វើបុណ្យយើងលះមុតតាចាគេអនុតតោលះសាលាហើយញាតញោមបាច់ខ្វល់ខ្វាយអីច្រើនទេតែគិតថាថាយកតែបុណ្យកុសលតែម្យ៉ាងតែប៉ុណ្្នឹងទៅវាពេកកោទៅហើយហើយដល់ឲ្យយើងមិនសូវអើពើកន្លែងហ្នឹងឲ្យជាពិសេសសង្គមសង្ឃទៀតសោតក៏ព្រះអង្គនឹងមានការអនុតអសូរចេះស្រឡាញ់គ្នាសាមគ្គីគ្នាកុំចំណែនគ្នាដកដានគ្នាតែប៉ុណ្្នឹងសុខចម្រើនណាញាតញោម
វត្តណាក៏ដោយដូចគេខមមិនសួរឲ្យអាត្មាជួយសម្ដែងថាវត្តខ្លះលោកចណែនគ្នាត្រូវហើយឡងចន្ទថាដោយសារតែគេចណែននឹងបានខ្ទាតទៅនៅវត្តកដាលបឹងនឹងនោះនៅឡងចន្ទថានេះណាញាតិញោមឡងចន្ទថាពីមុនមិនមែននៅវត្តកដាលបឹងកំសត់អត់ឃ្លានគ្មានស៊ីនឹងឯណានៅវត្តបបោដែរតើកាលមុននៅវត្តសំរងបលីស្រុកអង្គរបរិយនឹងដែរតើប៉ុន្តែអ្នកបុករុកអាត្មាមិនមែនគ្រូចៅវត្តិកាទេព្រោះលោកគ្រូចៅវត្តិកាលោកស្រឡាញ់អាត្មាណាលោកចូលចិត្តអាត្មាហោងហែងអាត្មាណាប៉ុន្តែមិនមែនគ្រូចៅវត្តិកាលោកសាមញ្ញដូចគ្នាគេចេះផ្ដុំគេចេះសូកសៀតគេចេះចាក់ជួយគេចេះអេកអូចគេចេះអីណាយកចិត្តគណៈកម្មការចេះចុះព្រួតគ្នាលេងឡងចន្ទថាប្រៅហើយឡងចន្ទថាបើសិនជាអាត្មានៅនិយាយរោគហេតុរោគផលអីត្រឹមត្រូវទៅធ្វើអាត្មាអីចេញបើអាត្មាគិតឃើញថាវាគ្មានប្រយោជន៍អីសម្រាប់យើងផងណាគុណសម្បត្តិយើងក៏ប៉ុនភ្នំញាតញោមទៅប្រមាណឡានមួយខែមួយខែ8ឡាន10ឡាន2 10ឡាន6ឡាន4ឡាន2ឡានទៅប្រគេនចង្ហាន់ដោយសារណាណាមិនដោយសារឡងចន្ទថាគេបកលភ្លើងឆៃយ៉ាំអីវិញឡងចន្ទថាតាក់ទួមពីអូស្ត្រាលីមកបានមិនដោយសារណាណាដោយសារឡងចន្ទថាទីបំផុតគុណសម្បត្តិឡងចន្ទថាមកកចកគ្មានហ្នឹងមិនចង់បានស្អីទេប៉ុន្តែគ្រាន់តែថាឲ្យវាចេះគិតឃើញទេហើយអាមនុស្សមិនចេះគិតសិតតែអានេះអត់ឃូសិអាឃូបកងទៅមានគូមនុស្សទេឃើញទេហើយថាអេមិនរកហេតុរកផលអាត្មាគិតថាវាគ្មានអីអស់ចាកុំឲ្យគេថាទេខ្វះកលែងនឹងរកកលែងនៅមិនបានវាគ្មានក្បួនទេឃើញទេហើយបើត្រឹសស្ដីរបស់សាមកុកគេនិយាយថារូបចਿੰញពីតំបន់គ្រោះថ្នាក់គឺជាមធ្យោបាយដ៏ល្អបំផុតប្រាប់ឲ្យច្បាស់យ៉ាងនោះនេះកុំចេះហៀនគេរៀនអាចតែមិនទេសតែធរទេសរឿងសាមកុកទៀតនោះញោមឯងអូអត់បានឥឡូវញោមពីរហ្នឹងធប់បាត់ដាក់ប៉ង់ផ្ងាក្រោយទីឥឡូវយើថ្លើមធំមកគេនិយាយសាមកុកទៅដែរអត់កើតទេញាតិញោមបងមកណាមងទៅហ៎មងទៅប៉ុណ្ណឹងហ្នឹងដឹងកលាស់ស្អីទៀតហត់ចង់ងាប់អីនៅចឹងចោលរៀងណាហ្នឹងយើងគិតទៅអីគិតពិចារណារូបចਿੰញពីតំបន់គ្រោះថ្នាក់គឺជាមធ្យោបាយដ៏ល្អបំផុតញាតិញោមប្រសាក៏ដោយរោស៊ីកន្លែងហ្នឹងគេចំណែនដុកដានខ្លាំងទៀតនេះដុកដាននេះដុកដានរោស៊ីមិនកើតបាច់នៅទេព្រោះកន្លែងផ្សេងអីរកកន្លែងផ្សេងមិនមែនតអាកន្លែងអត់ទៅរកអាកន្លែងណៃហើយទំនងបន្តិចទៅអត់ដល់ឡងចាន់ថាមិនតអាកន្លែងមានតអាកន្លែងលហេមលហាមបងគាត់ហ្នឹងដល់កដាបងមានតាថ្ងៃសិលម៉ែ10ក្របហើយទៅនឹងអ្នកខ្លះទៅស្រាក់តេមកវិញពេញនឹងអស់ប៉ុន្តែឡងថ្ងៃនេះបានញាតញោមគាត់ស្រឡាញ់លោកគ្រូអាត្មាគ្រូចារិកាហ្នឹងមកពីជើងវត្តនានាមកហ្នឹងបើស្មោះជើងវត្តហ្នឹងអត់ដល់10អ្នកផងមកជុំវិញភ្នំប្រហែល200គ្រូសាជាងអ្នកធូធាមានកូនទៅកូរ៉េនឹងធូក្រៅវិញនឹងអង្ការពីស្ថាប័ន3ស្ថាប័នម៉ូតូម៉ាទេរត់មកមុខជូអូយពាក់រត់នេះពាក់រត់ដល់គ្នានឹងណាប៉ុន្តែគាត់ថាត្បិតតែបន់ទៀននៅនឹងມັນសបោសបាយមែនតែមានក្តីសុខមានក្តីសុខអំបិចខ្យល់ធម្មជាតិអត់បាច់ប្រើកង្ហាហត្ថរិះផងកណ្ដេបរិសុទ្ធខ្យល់ខ្យល់បរិសុទ្ធហើយដល់ពេលចង់បានបន្លែស្លោធម្មជាតិទៀតអាតកៀបសម្លោយើងអាដើមដោះស្គយស្គយ1ម៉ែត្រ1ម៉ែត្រកន្លះហ្នឹងកូនសោះទៅដកម៉ោម៉ែបានម៉ាត់បាច់ម៉ោលេងក៏ច្រាំចាប់សុខស្លោមជួអមងួចចេញទាំងម៉ត់ហើយ7ខែនេះលោះខ្ចីទៀតនៅជើងភ្នំទៅបូតមកគ្មានតែញាណាមរៀលទេឃើញទេហាអស្លឹកបាតខ្ទះ
ស្រុកបានផ្ទះដោះនឹងភ្នំងាប់អាត្រង់ភ្លៀងខ្ចីខ្ចីកូនសុខទៅបេះមកមកកតាំងមកកជើមកងាប់ឆាមួយសាច់គោឆ្ងាញ់អស់ងើបអេមានអីត្រូវអន់ក៏ទួតជើងភ្នំទៀតបេះមកយលក់អំបិលរីហូវធោអេតើមិនយូរទៅមិនរួចទេអូនបានយូរយូរខ្មៅងាប់មួយទេព្រោះវាមិនសូវមានបុណ្យបានអាត្មាមានតែខ្វល់ស្អីអាត្មាមិនដែលទៅបុណ្យណាទេព្រោះយើងទេសនាទៅហើយមែនទេតិចតិចទៅនេះតិចតិចទៅនោះតិចតិចទៅនោះតិចតិចទៅនេះមានបញ្ហាអីអង់គ្លេសគេថា no problem ប្រែជាខ្មែរថាពាក់អាវមិនដែលដកទឹកចូលមើលដងយ៉ាងនេះគេសើចមើលដាក់កាមេរ៉ាក្បែរមុខខ្លួនហើយឡើងមីងមីងយំអត់អោម្ចាស់ថ្លៃអើយម្ចាស់ថ្លៃឲ្យមកប្រអាប់លោកយ៉ាងថាអេណារៀងមិនបានលោកយ៉ាងថាណាមកមហឹកណាងាប់ស្អាតមកមហឹកបើអញ្ចឹងមិនយាយយាយឃើញលោកយ៉ាងថានឹងនឹកម៉ាម៉ានឹកម៉ាម៉ាមិនដែលឃើញផ្ដាល់ទេលោកអើយតខែដែលតឃើញមុខតាមរ៉ាត់យោវាមិនដែលរ៉ាត់យោឯណាមានទូទុះយកដូចមិនចេះខ្មាស់គេនិយាយឲ្យដល់លាន់នោះស្ដាប់បានអ្នកគាត់ថាណាមិនដែលឃើញមុខផ្ដាល់ទេដែលឃើញតាមរ៉ាត់យោអីអីទៅឃើញតាមរ៉ាត់យោវិញញាតញោមពុទ្ធបរិស័ទគ្នាអញ្ចឹងបានថាគ្មានបញ្ហាទេកន្លែងណាក៏ដោយញាតញោមណាឲ្យតែសក់ផ្លូវចិត្តអាហ្នឹងគឺសក់ពុទ្ធប្រកបយល់ទេកុំថាទេអ្នកល្បីល្បាញដូចអាត្មានេះសំតនៅទីក្រុងវត្តបទុមនេះក៏មានលោកម្ចាស់ម្អងដៃគូទេសនាមកអាត្មាមុនតនៅបើអាត្មាព្រមទៅលោកតាក់តមសុំមេគាត់សុំអីមកទៅអត់ទេអត់ទៅទេសុខចិត្តនៅកន្លែងដែលស្ងាត់បំផុតកាន់តែល្អព្រោះយើងវាមិនសំខាន់អារឿងថានៅហ្នឹងវាអត់ចេះចុះអត់ខ្វល់អង្គឥឡូវពេញឃ្លាំងចង់ដោះផ្សិតគេណាងាប់ទេសនាអញ្ចឹងទៅយុទ្ធជួនកាលយើងខ្លះពីរស្បោងបីស្បោងអញ្ចឹងទៅថ្ងៃមុនទៅទេសនៅម្ដុំខាងបងវត្តអង្គថៃយើងស្រុកសំរោងទួងមកស្បោងមី3 4កេះទឹកក្រូចមកគូតឡានដឹកចង់អាយ៉ាស់ឡានខ្វោកងាប់អីស៊ីផុយគេណាមានបញ្ហាអីហើយមួយថ្ងៃមុនអ្នកកពួតទៅត្រីប្រៃដូចអំបិលងាប់ឆ្ងាញ់ចិត្តងាប់ម៉ែសອບញុំហ្នឹងមែនណាអឺមកមហឹងអត់មានអីត្រូវក្រទេឥឡូវនេះផ្លូវផ្លូវថ្នល់ធ្វើទៅដល់ទៀតណាញាតញោមអៃឧត្តមអៃឧត្តមភក្តវណ្ណមណីគាត់ធ្វើប្រកេនហើយអៃឧត្តមឡាយវណ្ណៈអីនឹងខាងតកែវគាត់ធ្វើមកដល់ភ្នំបរិយក៏វត្តជុំវិញភ្នំងាប់ឥឡូវគេប្រងកាត់ចាក់ចាក់អាផ្លូវហ្នឹងវាអត់មានណាក្រៅវត្តចង់កាត់តាមវត្តកាត់តាមគាត់វត្តហ្នឹងខ្ទេចទៀតអញ្ចឹងអត់ធ្វើក្នុងវត្តទៅធ្វើវៀងវត្តអូភ្នំបរិយអនាគតទៅមិនធម្មតាទេញោមទឹកសុតទាំងអស់អត់មានអីទេបើឥឡូវនេះតាមួយខែពីរខែទៀតក្បែរវត្តហ្នឹងដូចសងប់ចឹងចុះទឹកពាត់ជំនវិញភ្នំហើយញាតញោមចង់ទៅលេងអីទៅទៅខែទឹកទៅទៅញ៉ៃពីថាទូក៏ហ្វ្រីជិះហ្វ្រីមកអត់មានអស់លុយមួយរៀលទេហើយលេខទូក៏ហ្វ្រីហើយងាប់ក៏ហ្វ្រីរឹសញាតញោមហ្វ្រីដល់អស់មានបាយនិយាយនោះមុខដល់អាណាផ្ទះពីកំភ្លៀងលើបាក់ចិត្តកត់ញាតញោមគាត់ហ្នឹងចង់ទៅហ្នឹងបានញាតញោមទៅខែទឹកខែ8ខែ9ទៅចុះសុបាយមកມັນនិយាយលេងនិយាយសើចទៅណាទៅសុបាយហើយຕົកខែហ្នឹងក៏សុបាយដែរញាតញោមចង់បានបលែធម្មជាតិអីទៅដល់ຕົកឡានហ្នឹងហើយហូបហើយនាំគ្នាចុះបឹងទៅដកអាតគៀបសម្លមកបាញ់ពឹងពេកគ្មានជាតិគីមីទេញោមតាមអង្គទេគេបាញ់ស្រូវគេនៅហ្នឹងតិចតិចបើគ្មានអីបាញ់ទឹកបាល់បានតិចទៅអស់ទេតាអាចារ្យថ្មិញមួយសើចធ្ងន់ណាស់ញោម
ណាចឹងបានថាឥឡូវនេះកាលណាក៏ដោយញាតិញោមសំខាន់ឲ្យតែសុខផ្លូវចិត្តគឺសុខហើយដោយលោកម្ចាស់ដុងច័ន្ទនេះនេះមិនអត់មិនអត់ទៅស្អីណាទៅនៅពេញនៅកើតអីមិនទេជួយកសាងអស់ប្រមាណ10000ទីបំផុតមានបាននៅស្អីទៅនៅព្រីក្មេងហេឡាលហេឡាលងាយកំសត់ដល់គ្នាណាហើយមិនកំសត់ដោយតាអាត្មាឯលោកឯណាលោកអ្នកល្បីគេធ្វើបាបខ្លាំងណាស់ញោមមានល្មមមែនទេសបោអាកាយចណែនឈ្នាននេះនៅភ្នំពេញធំហើយក៏ធឹកខ្លះក្នុងល្បីល្បីឥឡូវខ្ទាតទៀតទៅណាមានច្រើនបែបច្រើនយ៉ាងណាស់ញាតញោមអញ្ចឹងធម្មតាទេញាតញោមឥឡូវនេះកន្លែងយើងនេះសូមផ្ដាំញាតញោមថាលេយ៉ាងណាគឺសាមគ្គីស្រឡាញ់ប្រសង់លោកអាចារ្យគណៈកម្មការក៏ស្រឡាញ់ញាតញោមឲ្យស្រាក់ស្រាំគ្នាហើយលោកគ្រូចៅអធិការមុនក៏សឹកហើយក៏អាសាចូលវត្តទៀតអញ្ចឹងបានន័យថាយើងសុខហើយចម្រើនហើយសាមគ្គីគ្នាទៅរបស់កសាងយើងជួយគ្នាអញ្ចឹងទៅហើយកំពឹងទៅលោកព្រោះលោកលោកមិនសូវស្គាល់អីអញ្ចឹងទៅញោមញោមមានបងប្អូននៅឯណានៅឯចេះតែមកមកជួយគ្នាទៅមានអីតែសាលាឆានហើយមួយទៀតហើយកន្លែងនោះមួយទៀតគឺជាប់សពគ្រប់មានធ្វើអីទៀតហើយលបងពាត់ញ៉ៃអាយទៅប៉ុណ្ណឹងទៅពេកកោហើយឃើញទេហើយមកមកលេងសប្បាយអញ្ចឹងទៅហើយដល់ទៅពេលកសាងសាលានេះហើយឡានអីកុំជិះមកព្រោះយើងនៅចិត្តនេះវារកកន្លែងតែអត់បានជិះតែម៉ូតូមកបានហើយម៉ូតូកុំជិះម៉ូតូខ្លួនឯងម៉ូតូដុបមកបានឃើញទេមកហើយគេទៅវិញមកហើយគេទៅវិញទៅបើម៉ូតូយើងម្នាក់មួយម្នាក់មួយបានកន្លែងណាលោកមកអេញោមឯងនៅពេញទេញោមឯងនៅពេញទុកឡានអាផ្លូវកាច់មកនោះអាកាច់ចូលមកនេះទុកឡានហ្នឹងឲ្យដើរមកមកមកដល់នេះលៀនដានងាប់ឡាំងមកមកស្អប់មុខហ្នឹងមែនមែនតែនិយាយលេងគូអុយឡាញ់មុខមូលអាលក់ទៅក្របលុញហ្នឹងឥឡូវប៉ុណ្ណេះចុះខ្ញុំកណាចូលរួមសម្ដែងប៉ុណ្ណេះបច្ចុប្បន្នធរទេសនាប៉ុណ្ណេះចុះព្រោះប្រញាប់ដូចគ្នាហើយសូមលើកឡើងបុណ្យកុសលប្រគេនលោកចាស់គ្រប់ព្រះអង្គដឹងតិចស្អីទៅតវ៉ាឲ្យតវ៉ាមកមិនយាយហ្នឹងសូមលើកឡើងបុណ្យកុសលប្រគេនលោកម្ចាស់គ្រប់ព្រះអង្គហើយជូនបុណ្យកុសលដល់ញាតិញោមពុទ្ធបរិស័ទគណៈ